ាំងឡាយអូនណៃឃើញគេណាស់ណាសូរិយាអាស្រឹងចិត្តហើយប្រសាមៃ
ីណែណែណែអេបងតាពីរទាំងបីណាណាអាឡៃសែអាឡៃមើលបងអូលីលីអ៊ីលអូយ៉ាងម៉េចណែអាឡៃនិយាយពីអ្នកនាយពេតប៉ោងថាព្រះអង្គឲ្យពនាងនឹងស័កសមគ្នាស្អាតមិនចូលចិត្តនិយាយដើមគេទេអីអត់ទេក្រាទូឲ្យទូបង្គំថាការនោះបានទូបង្គំទេជួយបិបាច់ថែរក្សាមិនច្នៃទេបងឯងណែនដែរនោះណែនទេព្រះអង្គទូបង្គំឃើញព្រះអង្គទាំងពីរព្រះអង្គនឹងសមគ្នាទូបង្គំចំណែនចំនួនណាឡៃសេះរីករាយណែនបងទាំងពីរនេះចាក់ណាឡៃសេះសម្រាប់របស់ខ្ញុំនឹងមហេសីរបស់ខ្ញុំមើលចុះដើមឈើដែលវាបានអោនងើបអោនងើបវាហាក់បីដូចជាអបអសាទរចំពោះសុភមង្គលនិងសេចក្តីស្នេហានៃយើងទាំងពីរនេះនេះនេះព្រៃភ្នំក្រំថ្មផ្ទាំងសាលានេះហើយដែលជាវាបាដែលថារសាជួយធ្វើជាកសិនស័ក្តិសិទ្ធិដឹងឮដល់សេចក្តីស្នេហារបស់ខ្ញុំណាបងណាឡៃសេះក្រាបទូលតែមហាសេះអូនប្របអញ្ចឹងពមេតារបស់ខ្ញុំអូណែណែណែដាច់យើងនៅខាងក្រោយនោះបងបាត់ឡើងទៅតាមពីតាមជិះមកចាក់ព្រះស្រីស្ដាច់ទៀតព្រះមេដាបើសុំតែស្ដាច់បងកុំបានឡើងណាបងព្រះជាមេដាពុត្រាបត្រីមេដាមេដាសប្បាយក្នុងព្រះតីខ្លាំងណាស់តែបានជួបបត្រាមិនថែមទាំងប៉ុណ្ណោះពុតមានមហាសីយ៉ាងស្រស់ស្អាតទៀតផងក៏ប៉ុន្តែបត់ដឹងទេមេត្តាគិតនៅក្នុងប្រតិថាមិនដឹងថាមេត្តាមានភពវាសនាបានជួបអនុត្រារបស់បុត្រទៀតឬក៏អត់នោះទេមិនដឹងថាអនុត្រារបស់បុត្រសល់តែមកកត់ឬក៏នៅមានជីវិតនោះទេណាមិនថាបុត្រាព្រះជាមេត្តាចោលម្ចាស់ខ្សាត់ថ្លៃណែឯទូប្រមង្គមជាខ្ញុំយល់ហើយក៏ប៉ុន្តែពេលនេះខ្ញុំក៏បានយាងមេត្តានិងមហេសីកាត់ព្រៃប្រឹក្សាលេតាវប្រកបប្រកាសអស់សេនាមន្ត្រីទាំងឡាយអស់ស្វាស្វែងរកអនិច្ចបើកណាគ្នានេះគេមានប្រជញ្ញគង់តែមាននិស័យជួបគ្នាទេមេត្តាថ្លៃថ្លើមត្រូវហើយជាការប៉ិតណាខ្ញុំម្ចាស់ជឿថាម្ចាស់ផងប្រកាសជានៅមានប្រជញ្ញាឡើយព្រះមេដាសង្ឃឹមដឹកចាស់ណាកុំពិបាកប្រតិយអីព្រះជាមេដាណាឡៃតែនេះនេះកុំកែកុំពិបាកប្រតិយអីពនាងព្រះជាមេដាព្រះសូរិយាព្រះអង្គនេះនេះរៀបរៀងអាស្រង់គុតឥឡូវហើយឥឡូវបងបន្តោងណាណាឡៃសេះយើងនឹងធ្វើបណ្ណាបន្តទៅមុខហើយបោះពលាជ័យឲ្យបានអរប្រសើរនេះទេកណ្ណាឡៃសេះក្រាបទូស្ដេចខាងចាអងស្ដេចយើងជួយទូប្រំគុំស្ដេចយើងដល់ព្រះស្វាមីពនាងទៅចាំស្រុកមុនលេងទេកណាណៃសេះប្រយ័ត្នប្រយែងប្រយ័ត្នខ្លាតូចខ្លាធំយក្ខនីស្រីនេះស្រីព្រីបិសាចក៏សម្បូរដែរយីមើលណ៎ណ៎ណ៎អត់អត់អត់ទូគុំអត់ខ្លាទេបងនិយាយខ្លួនទៅណែណែទៅដល់ឯទៅរកបេះផ្លែផាឡាយើងទៅរកទឹកលឺទេណែណែណែមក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 លឿនមក